សម្រាប់បងដែលចង់ចិញ្ចឹមគោប្រហែល50ក្បាលមេមេអីគឺត្រូវការដីធម្មបីហັດអីយ៉ាងតិចហ្នឹងបងប្អូនដូចសារដីធំហុំប៉ុណ្ណឹងគឺយើងអាចផ្គត់គង់បានមេគោយើងចំនួន50ក្បាលហ្នឹងហើយហើយការចិញ្ចឹមមេគោ50ក្បាលហ្នឹងគឺកូនគោបានវល់ជុំណាយើងធ្លាក់កូន គោមកជារៀងរាល់ខែបាទមិនថា1 2 3អីទេគឺធ្លាក់មករហូតឲ្យតាមេគោយើងវាល្អដែរណាបាទសម្រាប់មេពូជយើងហើយតកតងមួយមេគោស្រួលចិញ្ចឹមបំផុតទៅក្នុងនៃការឲ្យចិនៃស៊ីអញ្ចឹងបងប្អូនអាចដាំស្មៅទៅហើយផ្អាប់ដូចខ្ញុំធ្វើក្នុងវីដេអូចែកជូនបងប្អូនមើលហើយផ្អាប់វាຕົកវាសម្រាប់ពេលមួយឆ្នាំទៅហើយស្មៅគឺយើងអាចដាំពូជស្មៅណាដែលមានប៉ារាម៉ានខ្ពស់គុំដាំទៅតាមគេថាអូស្មៅនេះវីតាមីនខ្ពស់ជាងស្មៅនោះល្អ បោជាងអីម្ល៉េះទេយើងយកមកផ្អាប់បានគឺវីតាមីនគឺយើងអាចឆ្នៃបានណាគឺយើងដាក់ផ្សំគ្រឿងឲ្យបន្ថែមទៀតអញ្ចឹងបងប្អូនអាចដាំតាមនឹងទៅហើយមេគោដែលមាន50ក្បាលហ្នឹងបងប្អូនចំសាច់មែនទែនគឺវល់ជុំកូនគោវល់ជុំបាទ